ពលនិកាជាសកម្មភាពនៃប្រព័ន្ធប្រព័ន្ធហើយកាត់ក្បាច់មុខរបស់សកលនិងនំ ក្បាច់រូបជាងទ្របនេះគឺរូបនេះគឺមិនទាន់បានបាត់ទេគឺនៅរងចាំបូកបាត់នឹងខាងលើសិនប៉ុន្តែនេះគឺបាត់ក្បាច់ដើម្បីសម្អាត ឆ្លាក់ធម្មតា
I just, I really can't, I can't, but...